ជម្រាបសួរនិងស្វាគមន៍អនឡាញអ្នកនាងមកកាន់ឆានែល YouTube Emathithi ចានៅពេលនេះក៏សូមជូនព័ត៌មានចាក្នុងប្រទេសមួយដែលតកតងទៅនឹងចាបញ្ហាទឹកជំនន់ចាសម្រាប់ព័ត៌មាននេះគឺដាក់ចំណងជើងថាទឹកអូរព្រំដែនកម្ពុជាថៃនៅប៉ោយប៉ែតកំពុងហក់ឡើងដែរហើយខណៈភ្លៀងនៅតែបន្តធ្លាក់ទឹកអូរព្រំដែនកម្ពុជាថៃនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបាននឹងកំពុងហក់ឡើងគួរឲ្យព្រួយបារម្ភណាស់ខណៈពេលដែលភ្លៀងនៅតែបន្តធ្លាក់លោកញឹមភឿងប្រធានរដ្ឋបាលក្រុងប៉ោយប៉ែតបានឲ្យដឹងការពីថ្ងៃ17ខែតុលាឆ្នាំ2020ថានារទ័យថ្ងៃទី16និងព្រឹកថ្ងៃទី17ខែតុលានេះទឹកអូរជ្រៅនៃព្រំដែនកម្ពុជាថៃបានចាប់ដើមហក់ឡើងទៀតហើយបន្ទាប់ពីភ្លៀងនៅតែបន្តធ្លាក់យ៉ាងជោកជាំឥតស្រាក់ស្រានលោកបានបន្តថាជាប្រចាំថ្ងៃលោកគិតហុលអភិបាលនិងគណៈបញ្ជាការឯកភាពក្រុងប៉ោយប៉ែតនិងមន្ត្រីអាជ្ញាធរសមត្ថកិច្ចកងកម្លាំងនិងក្រុមការងារក្រុមសង្កាត់ភូមិប្រជាការពារបានចុះបន្តទៅមូលដ្ឋានទាំងថ្ងៃបានចុះពិនិត្យស្ថានភាពទឹកនៅតាមមាត់អូរព្រំដែនកម្ពុជាថៃនិងបានចាត់វិធានការឆ្លើយតបជាបន្ទាន់ដើម្បីត្រៀមបង្ការប្រសិនបើស្ថានភាពទឹកនៅតែបន្តហក់ឡើងបន្ថែមទៀតនោះលោកគិតហុលអភិបាលក្រុងប៉ោយប៉ែតសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដាមាត់អូរមានការប្រុងប្រយ័ត្នចំពោះទឹកជំនន់រីឯបងប្អូនដែលរស់នៅទីប្រជុំជនសូមជួយទុកដាក់សំរាមឲ្យបានត្រឹមត្រូវប្រមូលសំរាមស្ទះមាត់លូនិងបើកមុខទឹកតាមដែលអាចធ្វើទៅបានដើម្បីរំដោះទឹកហូរឲ្យបានលឿនចាអញ្ចឹងនេះគឺតកតងទៅនឹងស្ថានភាពចាទឹកដែលនៅតែបន្តហក់ឡើងចានៅឯខាងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យចាដែលជាក្តីព្រួយបារម្ភមួយសម្រាប់ចារដ្ឋបាលក៏ដូចជាប្រជាពលរដ្ឋដែលនៅចាជាពិសេសនឹងគឺថាអ្នកដែលនៅចិត្តអូននឹងតែម្ដងហើយចាហើយមួយវិញទៀតចាជាការអំពាវនាវក៏សូមឲ្យបងប្អូនចាជួយចាទុកដាក់សម្រាមឲ្យបានត្រឹមត្រូវសម្រាប់អ្នកដែលរស់នៅទីប្រជុំជនចាជាពិសេសគឺប្រមូលសម្រាមដែលនៅតាមមាត់លូដើម្បីកុំឲ្យស្ទះនិងធ្វើចាបើកពុកទឹកតាមតែអាចធ្វើទៅបានចាចានេះគឺជាការសំណូមពររបស់លោកគិតហុលអភិបាលក្រុងប៉ោយប៉ែតហើយសម្រាប់លោកអ្នកដែលនៅតាមមាត់អូវិញគឺត្រូវតែបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ផងដែរចាចានេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានខ្លីរបស់យើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបជាមួយរូបនឹងខ្ញុំនៅព័ត៌មានថ្មីនៅវីដេអូក្រោយទៀតចាសសូមអរគុណសូមជម្រាបលា